ព្រៃមិត្តជាទីមេត្រីទេបំផុតដឹងការពិតហើយរឿងប្តីឈុំភូអារ្យាមានស្រីនោះតាមពិតនោះគឺមិនមែនជាការពិតនោះទេពលរដ្ឋជាច្រើនបានបញ្ជាក់ថាស្វាមីរបស់ឈុំភូអារ្យាគឺលោកវិសុទ្ធមិនមានទំនាក់ទំនងស្នេហាជាមួយនឹងតារាវ័យក្មេងដែលជាសាសសាលាដោយពលរដ្ឋមានលើកឡើងនោះទេដោយរឿងទាំងអស់នោះសុទ្ធសឹងតែពុំមែនជារឿងពិត បន្ថែមពីលើនេះអ្នកដែលនៅជិតស្និទ្ធនិងនារីខាងលើក៏បានចេញមុខបកស្រាយបញ្ជាក់ការពិតថាមិនពិតដែរទំនាក់ទំនងរបស់អ្នកទាំងពីរមិនមានអ្វីលើសពីពួកម៉ាក់ធម្មតាទេម្យ៉ាងតានដែលជាតារាស្រីហើយក៏ជាសាសនាដល់ស្រស់ស្អាតនោះក៏ជាគ្រូជិះកង់នៅមជ្ឈមណ្ឌលហាត់ប្រាណរបស់លោកវិសុទ្ធផងដែរចំណែកឯការដែលលោកវិសុទ្ធតែងតែចុចឡាយរូបរបស់ ស្រីតានក៏មិនមានអ្វីចម្លែកដែរព្រោះតែលោកចុចឡាយបុគ្គលិកផ្សេងទៀតដូចគ្នាមិនមែនតែរូបស្រីតានទេមេរៀនត្រូវស្វែងយល់សូមបែងចែកគ្នាឲ្យដាច់រវាងពាក្យចចាមអារ៉ាមនិងព័ត៌មានផ្លូវការដូច្នេះមុនព័ត៌មានផ្លូវការចេញផ្សាយសូមបងប្អូនកុំវាយតម្លៃត្រឹមការអានត្រឹមចំណងជើងឬចែករំលែកព័ត៌មានតតគ្នាភ្ជាប់នឹងការខ្វះការវិភាគ ផោះតាងដរាបណាសម័យខ្លួនឬប្រភពគួរឲ្យទុកចិត្តមិនតាន់ចេញមុខបកស្រាយគួររំលឹកផងដែរថាកាលពីថ្ងៃទី30មួយខែមករាឆ្នាំ2023ម្សិលមិញនេះក៏ក្រើកបណ្ដាញសង្គមទាំងខ្មែរនិងថៃបន្ទាប់ពីលេចឮព័ត៌មានថាស្វាមីរបស់ឈុំភូអារ្យាដែលជាសេដ្ឋីលំដាប់ប្រទេសលួចមានស្រីក្រៅដែលជាតារាស្រីមានឈ្មោះថាតានហើយក៏ជាសាសនាដ៏ស្រស់ស្អាតថែមទៀត តាមរយៈពាក្យចចាមអារ៉ាមបានលើកឡើងថាស្វាមីឈុំភូអារ្យាស្រឡាញ់ស្រីក្មេងនោះខ្លាំងណាស់ផ្ដល់ថវិកាផ្ដល់កន្លែងស្នាក់នៅថែមទាំងមានអង្គរៈឲ្យការពារទៀតហាក់បីដូចជាហួងហែងខ្លាំងមែនទែនប៉ុន្តែនៅថ្ងៃនេះទីបំផុតអ្វីៗត្រូវបានលាតត្រដាងហើយតាមប្រភពជិតស្និទ្ធបំផុតរបស់ស្វាមីឈុំភូអារ្យា ប្រាប់ថាទំនាក់ទំនងពួកគាត់ត្រឹមតែជាមិត្តភក្តិហើយក៏ត្រឹមតែជា មេហើយនឹងកូនចៅតែប៉ុណ្ណោះមិនមានអ្វីលើសពីនឹងឡើយចាទីបំផុតដឹងការពិតហើយគឺម្សិលមិញផ្ទុះពេញបណ្ដាញសង្គមតែម្ដងឲ្យតែបើក Facebook មកគឺដឹងតែឃើញថាឈុំភូអារ្យាអាណិតឈុំភូអារ្យាដែលប្តីមានស្រីហើយក៏លបីរឿងស្រីក្មេងយកប្តីគេនេះផងដែរឥឡូវការពិតត្រូវបានបកស្រាយច្បាស់ច្បាស់ហើយបងប្អូនណាដូច្នេះសូមកុំមានការយល់ច្រឡំអីអរគុណច្រើនប្រិយមិត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា